ដល់ខ្មែរភ្លាមគឺជួបឧបទ្ទហេតុមួយដែលខ្ញុំនឹកស្មានដល់ហើយហើយនោះគឺបាត់វ៉ាលីអត់ធ្លាប់ជួបពីមុនបងប្អូននិយាយទៅពេលដល់ពលានខ្មែរភ្លាមទៅយកវ៉ាលីសរុបទាំងអស់គឺវ៉ាលីមាន4 3ចាញ់ទៅមកចាញ់គឺយូរមែនតើបន្ទាប់មកចាំមកសន្ទុះទៀតបានដឹងថាអត់មានវ៉ាលីមួយទៀតខ្វះវ៉ាលីមួយទៀតហើយចៃដន្យអីគេសួររក tag កាបូបដែលដាក់តិចបិទដាក់ចង់ផ្ទៀងជាមួយលេខដែលគេដល់ឲ្យហើយខ្ញុំបោះចោលទៀតព្រោះអត់ធ្លាប់ជួបពីមុនបងប្អូនណានឹកស្មានដល់ថា okay ត្រូវទុកក្រដាសនឹងដើម្បីផ្ទៀងព្រោះអត់ដែលជួបឧបទ្ទហេតុនឹងពីមុនហើយណាមួយខ្ញុំជិះជាមួយសិង្ហបុរីទៀតម្ដងនេះប៉ុន្តែហ្នឹងហើយខ្ញុំនេះបងប្អូនមើលបាតហ្នឹងគឺបាតវ៉ាលីធំជាងគេទៀតនេះបាតវ៉ាលីនេះគេទៅមកដល់នេះនៅចុងនេះឡើយនេះវ៉ាលីផ្សេងផ្សេងទៀតគឺសិតតែតូចជាងអឺវ៉ាលីផ្សេងផ្សេងតែវ៉ាលីនេះគឺសំខាន់ជាងគេទៀតមានថ្នាំពេទ្យម៉ែដែលគាត់ត្រូវលេបជារៀងរាល់ថ្ងៃអត់ទៀងទាត់ទេហើយឥឡូវគឺគាត់ខាន3ថ្ងៃជាងឯងហើយហ្នឹងឯងខ្ញុំអត់នឹកស្មានថារកវ៉ាលីនេះឃើញព្រោះអីគាត់ថាបាត់គឺបាត់ឈឹងហ្មងហើយហ្នឹងឯងសំណាងល្អរកឃើញវិញហើយក៏អរគុណដល់បងម៉ាលីណាក៏ដូចជាក្រុមការងារគាត់មកពីក្រុមហ៊ុន Sina Travel និយាយទៅគាត់ជួយបានដិតដល់មែនតើជួយតាមដានដំណឹងអំពីហ្នឹងវ៉ាលីយើងថានៅឯណាឯណាហើយនិយាយទៅគាត់សួរយើងរហូតថាបាននៅអីនៅតាំងពីដើមដល់ចប់គឺគាត់ជួយបានដល់មែនតើហើយអញ្ចឹងអរគុណគាត់ច្រើនក៏ដូចជាក្រុមការងារគាត់ហើយហ្នឹងហើយបើបងប្អូនត្រូវការធ្វើដំណើរទៅណាមកណាអីអាចទៅកក់សំបុត្រឈ្មោះគាត់បាន។